អើយតោះឥឡូវនេះយើងខាងប្រជុំហើយឥឡូវចាប់ដើមនៅរៀបរបៀបរបបសាថ្មីក្នុងមួយសប្តាហ៍ហើយយើងប្រជុំ2ដងអាចទីបំផុត2ដងដើម្បីដាស់តឿនសតិអារម្មណ៍យើងឲ្យឲ្យការព្យាយាមកុំឲ្យដកមកដកហើយមករយៈចុងក្រោយនេះគឺការព្យាយាមបានល្អហើយអ្នកដែលអត់ទាន់បានល្អហ្នឹងក៏ខំបន្តទៀតទៅព្រោះយើងដឹងថាអ្នកដែលអត់បានល្អហ្នឹងទៅអស់ដែរអឺហើយអ្នកដែលនៅកម្មករនៅគ្រូជេគ្រូអីហ្នឹងកែខ្លួនទៅព្រោះអត់ចង់ជេរព្រោះអត់មានពេលវេលាសម្រាប់ជេរពួកយើងទេព្រោះអត់ចង់ជេរទេគាត់ថាគ្រូស្ដាយពេលវេលាឱកាសនៃការរកលុយហើយយើងអត់ខំគ្រូស្ដាយប៉ុណ្ណឹងទេហើយយើងអស់នេះដឹងស្ដាប់គ្រូបានផលបានផលហើយអារម្មណ៍គ្រួសារយើងការរស់នៅរបស់យើងក៏ស្រះក៏ជ្រះថ្លាដែរយល់ទេយល់ទេ យល់ យើងមើលយើងខំពេលដែលយើងខំយើងបានលុយយើងវាយល្អយើងវាយមានកេរ្តិ៍ឈ្មោះជីវិតគ្រួសារមិនដែរហ៎អតិ បាទ ជីវិតគ្រួសារមិនដែរ គ្រួសារយើងស្រស់ប្រង ដងត្រង់ ស្រងប្រង អឺប្រពន្ធដេញក្បាលចោលលេងចោលលេងលេងលេងមានទេ អូអត់មានទេ អត់មានទេហ្នឹងហើយទៅពេលដែលយើងអត់យើងមានបញ្ហាគេតស៊ូមកយើងអត់ហ៎ យើងគេតស៊ូដែរតែរៀងទៅកម្មកោះ អឺកម្មករហ្នឹងវាជាសញ្ញាមួយដែលធ្វើឲ្យថាយើងមិនអាចបន្តដំណើរទៅមុខបានល្អដល់ចឹងយើងមានបទពិសោធន៍អ្នកដែលអត់មានបទពិសោធន៍យើងមើលអ្នកមានបទពិសោធន៍ហើយកែខ្លួនឯងកុំឲ្យដូចគេពេលដែលយើងមានគ្រប់យ៉ាងជីវិតគ្រួសារយើងរៀបឲ្យល្អតាមគ្រូទៅវាស្រស់បំប្រងហើយតែបើយើងមិនខំវាតាមមិនខំមួយម៉ាត់យើងដឹងគ្រប់គ្នាវាយអត់កើត វាយអត់កើតមានច្រើនរូបភាពទៀតឡើងឲ្យគេវាយឬមួយគ្រាន់តែវាយកំដរសៃវៀនគឺនិយាយអាខេមអញ្ចឹងណាអ្នកកីឡាបដាល់កំដរសៃវៀនគ្រូមិននិយាយចង់ថាឲ្យយើងអត់ទេយើងចង់ថាឲ្យខំឲ្យសៃវៀនត្រូវការយើងកុំឲ្យយើងទៅសុំសៃវៀនវាយក្លឹបយើងរាល់ថ្ងៃហ្នឹងអ្នកដែលអាចរួចផុតពីសុំសៃវៀនគេវាយ មានតិចអ្នកណាយើងល្អហើយយើងល្អហើយយកថ្ងៃហ្នឹងវាស្មើ UR 13ហើយតែនៅកីឡាករជាច្រើនទៀតដែលសុំសៃវៀនវាយអ្នកដែលមិនទាន់ដើរដល់គោលដៅគឺយើងសុំសៃវៀនវាយទេអ្នកដែលដល់គោលដៅហើយគឺម្ចាស់កម្មវិធីចង់បានគឺអត់មានពេលទំនេរទេហើយអ្នកដែលចង់បានអត់មានពេលទំនេរហ្នឹងក៏មានអត់ច្រើនដែរតែចឹងយើងទៅខំឲ្យផុតពីចំណុចមួយដែលយើងទៅសុំគេវាយពាក្យថាទៅសុំគេស្រួលអត់ អត់ អឺសុំគេវាមានសាច់រឿងជាច្រើនសម្រាប់ពាក្យថាសុំគេហ្នឹងសុំគេបើសិនជាគេឲ្យចាំគាត់ពាក្យថាចាំអត់ ស្គាល់ អឺពាក្យថាចាំអឺចាំសិននៅពាក្យចាំសិនមួយម៉ាត់នេះគ្រូជួបឆ្អែតហើយឆាកជីវិតនេះគ្រូជួបឆ្អែតហើយពាក្យចាំយើងមើលដល់ប្រពន្ធសម្បត្តិលើកជាឧទាហរណ៍មកនៅគីឡូ2បច្ចុប្បន្ន70ចាំគាត់ដល់ពាក្យចាំមួយម៉ាត់មួយឆ្នាំគត់មកដល់បច្ចុប្បន្ននេះ ជួបបើសិនជាយើងកុំប្រើពាក្យចាំយើងខំពីពាក្យដែលគ្រូនិយាយហើយធ្វើតើគីឡូ70នឹងមកអត់ អត់ ហ៎ អត់ ចឹងមកយើងត្រូវដឹងជាមេរៀនជីវិតដែលធ្វើឲ្យយើងដឹងយើងនិយាយតែម្នាក់ឲ្យដឹងនៅមានអ្នកជាច្រើនទៀតយើងមើលកុំរស់នៅកំដរកំដរបរិយាកាសហើយស្គាល់ពាក្យរស់នៅកំដរបរិយាកាសអត់ ស្គាល់ ហ៎ ស្គាល់ អឺអត់ចំណេញទេយើងឃើញចំណុចណាខុសយើងកែយើងយកចំណុចណាល្អល្អយើងមើលអាខេមគ្រូជេប្រហែលឆ្នាំអីហើយវាសុកចិត្តនៅទ្រាំរហូតអត់អត់កែហ្មងឯងជេថាក៏ដោយអត់កែឆាតជីវិតគ្នាចង់បានតែប៉ុណ្ណឹង មកកែមកកែអាគឹមសមួយឆ្នាំបានប៉ុន្មានហ៎ ធ្វើសល់ អឺអត់សូវសល់តែជួយយើងដូរបរិយាកាសនៃគំនិតដែលយើងធ្វើចឹងហើយសារស្ដាប់គ្រូធ្វើតាមគេយ៉ាងសល់ច្រើននៅនឹងអត់ទេគិតមើលអាចសល់ច្រើននៅនឹងទេហ៎អឺវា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 យើងទៅខំរបស់គ្នាអ្នកខំបានផលយើងមើលភាពចាក់ស្ដែងអ្នកដែលគេបានបានផលអឥឡូវនេះដល់ប្រពន្ធសម្បត្តិមួយដល់តែគេបានផលប្រពន្ធមិនសិត ព្រោះឲ្យធ្វើថតឲ្យរៀនថតតែវីដេអូបោះ Facebook ឲ្យប្តីបានហើយហើយមើលថែប្តីរបៀបហូបចុកប្តីមិនថែសុខភាពប្តីដើរតាមមើលតែថែសុខភាពប្តីថតតែវីដេអូបានលុយអត់ បានគ្រូ ហឹមជួយពីដើមតែគ្រូនិយាយនឹងគិតថាបានលុយចឹងអត់ អត់ អញមានសួរអីណាសួរចាស់គេតើអឺឃើញទេគ្រូប្រាប់គ្រូប្រាប់ឲ្យយើងខំបើយើងខំទោះបីពេលវេលានឹងមិនបានជាប្រយោជន៍យើងពជាពេលបន្តិចស៊ូបន្តិចទៀតបានផលបានតែពេលដែលយើងមើលថែប្តីមិនមែនអត់ប្រយោជន៍ទេយើងដឹងទុកធរៈប្តីយើងយើងដឹងពីសុខភាពប្តីយើងយើងព្យាយាមកែលម្អហើយយើងជាប្តីប្រពន្ធយើងស្រឡាញ់គ្នាយើងចង់រស់នៅមួយគ្នាអត់ ចង់គ្រូ អឺហើយចុះដាក់ឥឡូវនៅរស់នៅគ្នាចង់សប្បាយចិត្តអត់ សប្បាយចិត្ត អឺវាចង់វាចូលរឿងចឹងគេយើងចំណេញច្រើនប្តីប្រពន្ធរស់នៅមួយគ្នាជួយការងារនេះបានជួយមើលប្តីឲ្យមានសុខភាពល្អជួយសម្រាលការងារបានជាច្រើនហើយយើងកេងចំណេញពីផលប្រយោជន៍នៃការជួយមើលប្តីហើយយើងរកលុយបានទៀតគេសប្បាយចិត្តទេគេល្អហ៎ល្អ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 មិនល្អដល់មាត់ទេល្អមែនតើណាយើងកេងចំណេញបានច្រើនណាស់គាត់ដល់ប្រយោជន៍តែប៉ុណ្ណឹងយើងធ្វើបានច្រើនណាស់តែយើងត្រូវដឹងហើយយើងនៅក្លឹបទាំងនេះយើងដឹងមិនគ្រូឲ្យពួកឯងមានប្រពន្ធអ្នកមួយអ្នកមួយអត់ទេគ្រូដែរឲ្យពួកឯងមានប្រពន្ធអ្នកមួយអត់ អឺហាមកឲ្យមានទេតែបើជាបំផុតមានហើយជួយខ្លួនឯងបានទៅឯងនៅលើអាអ្នកអាអ្នកចង់មានក្រោយក្រោយទៀតហ៎ឯងជួយខ្លួនឯងបានទៅទោះសេវាលើគេចាប់ដល់ចិត្តអ្នកកូនស្រីហាកូនថាមកកែមកកែអាជីពអាយុកាលនេះអាជីពបណ្ដាគឺអត់យូរគ្រូវាយជាលេខឲ្យគឺអត់យូរទេផ្លូវដំណើរហ្នឹងតែបើអ្នកស្ដាប់ ខំបង្ហាត់ធ្វើបានតាមគ្រូដាក់ឲ្យតម្លៃខ្លួនឡើងលឿនទេអឺឡើងលឿនណាជុំពេកបើទៅប៉ុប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 លេងតម្លៃខ្លួនឡើងដល់1000មកលុយលុយលុយអឺតម្លៃខ្លួនឡើង1000មួយខែវាយ2ដង2000សមត្ថភាពយើងក្រៅពីបដាធ្វើការបាន2000ដល់មួយខែ អ អើយើងចិត្តគិតដែរតែយើងត្រូវដឹងហ៎អែយើងវាយមកកែមកកែទោះស្ដាយចឹងដំបូងវាយមកកែមកកែវាយបានលើកដំបូងបាន30ម៉ឺនអញ្ញាម៉ែអូលីងអឺកូនល្អអញសើកូនល្អញ៉ាម៉ែអញទុកចិត្តចេញលុយចំអីទៀតអូឯងកាត់ញូចឹងអូចេញលុយចំវាយដល់បានអីចេញញ៉ៃស្អីអញចំវាយបាន30ម៉ឺនចេញញ៉ៃស្អីទៀតសមអត់ហ៎សមទេអឺវាយបានលុយយកទៅចំម៉ែឪដោះតបដោះតជីវភាពដោះតបញ្ហាគ្រួសារហើយដល់បានអីវាយបាន30 40ម៉ឺនដល់តាក់តងស្អីតែធ្វើចឹងសមអត់អឺហើយរស់នៅថ្ងៃគ្រូចំគ្រូចំគ្រូទំនប់បំរុងគ្រូជួយនឹងបានផលប្រយោជន៍អីដល់ដល់គ្រូអត់ បានដែរបានគេ ចឹងណាយើងខំទាំងអស់គ្នាដល់វាវាស្រួលពេលដែលយើងជួយខ្លួនឯងបានគ្រូមិនហាមទេមានគ្រូសាជាបំផុតទេឆាជីវិតត្រូវតែមានហើយតែសំខាន់ជួយខ្លួនឯងបានហើយយើងដឹងទាំងអស់គ្នាហើយនៅក្នុងក្លឹបនេះអ្នកដែលខ្ជិលនៅកើតអត់អ្នកខ្ជិលនៅអត់បានទេអ្នកដែលខ្ជិលហាត់មួយគឺនៅអត់បានទេខំព្យាយាម យើងខំអស់ពីចិត្តទៅបានលទ្ធផលប៉ុណ្ណាយើងទទួលតាមសមត្ថភាពរបស់យើងហើយបើយើងអត់ខំហើយមិន ACL នៅក្លឹបស្រួលណាបាយឆ្ងាញ់លេទីអត់ខ្វះផងខាតពេលវេលាគ្រប់យ៉ាងឥឡូវអ្នកដែលខ្ជិលខ្ជិលគឺទៅអស់ហើយដែរហ៎ នៅ អើអ្នកជឿជឿគេហាត់កំដរសៃវៀនហើយនិយាយបានទេនិយាយតិចតួចខំកាំអូប្រហែលអញគ្រូអ្នកគ្រូពងប៉ុណ្ណឹងហើយអ្នកគ្រូពងក្លឹបគ្រូគ្រូហើយជាប្រធានក្លឹបទៀតហើយនិយាយពួកឯងមិនបានផងហើយចឹងគ្រូមានលទ្ធភាពណាទៅអប់រំបដៅឯងគ្រូត្រូវការអ្នកដែលស្ដាប់គ្រូពេលស្ដាប់គ្រូយើងឃើញជាក់ស្ដែងគឺបានផល ហើយបានផលបានផលលើគ្រូបានផលលើយើងហ៎មិនដឹងយើងដឹងតាជាយើងបងប្អូនទៅអ្នកដែលរស់នៅមួយគ្រូបានសុទ្ធតែអ្នកសុខភាពល្អសុទ្ធតែអ្នកតស៊ូហើយជាយាមគេហាត់កីឡាដើម្បីសុខភាពតែយើងជាយាមហាត់កីឡាសុខភាពនឹងល្អណាស់ហើយរៀបចំរបៀបហូបចុកឲ្យច្បាស់លាស់ទៀតចាប់តាមល្អហើយដល់ល្អហើយយើងដឹងស្រាប់ពាក្យថាល្អមិនទេណាស្រួលទេតិស្រួលទេដៃពីរដៃបើលុយដៃពីរដៃបើលុយអាណាគេចាំកែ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 ឡើយគាត់លឺឈ្មោះភ័យពេលយើងយើងទៅវាយតាមសៃវៀនតាមស្ថានីយ៍គេគេនិយាយអត់ប៉ះអត់ប៉ះសើរូផានសមត្ថភាពប៉ុណ្នេះគេអត់ដាក់ទេគេអត់វាយទេក៏លើលើវាបាគេយើងមានសមត្ថភាពហើយយើងខំហើយយើងមកវងហ្នឹងមកឈុតក្រោយបានតែប្រហែលអ្នកទេដូចគ្រូនិយាយមកជុតក្រោយបានណាសូដាចានកំហងឃ្លាំងមឿងអាសំដែងអាណាចាបាន5នាក់មកឈុតក្រោយទៀតហើយគ្រូចំនេះប្រហែលអ្នកហ៎គ្រូចំនេះក្លឹបរាល់ថ្ងៃប្រហែលអ្នក ឥឡូវសល់20នាក់ជាងឥឡូវបាន5នាក់ហើយ5នាក់នេះច្បាស់ថាបាន5នាក់អត់ណា គាត់អត់ដឹង ណាក៏អត់ទាន់ដឹងទេហើយគ្រូចំណាយមិន5នាក់ហ្នឹងយើងដឹងលឺដល់គ្នាហើយខំ5នាក់ហ្នឹងគ្រូឃើញថាសុខភាពសមត្ថភាពទឹកចិត្តមកខំយ៉ាងយូរមួយឆ្នាំទៀតទេឲ្យទឹកឲ្យដីទៀតហើយហើយយើងដឹងហើយលឺដល់គ្នាហើយយើងអប់រំគ្នាកុំបៀតបៀនស្គាល់ពាក្យថាបៀតបៀនអត់ ស្គាល់ អើយើងស្គាល់ទាំងអស់គ្នាពាក្យបៀតបៀនតែយើងបៀតបៀនខាតពេលអត់ ខាត ណាឡើយឧទាហរណ៍សន្តាចារ្យឲ្យតែមានស្រីមួយហ៎ហាត់បានដូចដើមអត់ អត់ ហឹមវាយស្រួលអត់ អត់ អូយវាអត់ទៅរហូតយ៉ាងវាខុសច្រើននេះបានលុយច្រើនអត់ អត់ អត់ទៀតស្អីអត់រហូតហើយអត់រហូតមិនយើងចង់បានស្រីមិនស្មងមិនជន់តាក់តងស្រីហ្នឹងហ៎មិនចាំបាច់តាក់តងស្រីឡើយយើងដល់ផងដឹងដល់យើងដឹងថាផលលំបាកដែលធ្វើឲ្យយើងដល់ដល់គោលដៅហ្នឹងគឺវាអត់ល្អទេតែចឹងយើងយើងកាត់ចោលយើងយកអាណាល្អល្អស្ដាប់គ្រូបានប្រយោជន៍អត់ បាន អឺហាត់ខ្លាំងបានដេស៊ីគ្រប់គ្រាន់វាយបានលុយច្រើនជីវិតមិនដែរជីវិត ភីងភីងគ្រូ ជីវិតភីងភីងឯងហ៎ជីវិតភីងភីងអត់អឺតែចាប់តាតម្លៃលួន1000ឡើងហើយមិនដែរញឹមទេអឺតែធ្វើតែតម្លៃលួន1000ហើយញឹមតែមិនរួចខ្លួនទេខំទៀតខំយកគោដៅពីសម្បត្តិអូតម្លៃលួន3 4000អូមួយខែវាយទៅ2ដងបានហើយព្រោះអត់អើតែសំខាន់ទូកធំក្រោទូកធំក្ដងធំហើយតែយើងត្រូវចេះរៀបចំផែនការនៃជីវិតរបស់យើងឲ្យស្អាតយើងត្រូវរៀបចំការយើងរស់នៅរាល់ថ្ងៃនេះយើងដឹងហើយជំហានដែលត្រូវដើរយើងដឹងពេលយើងដើរដល់គោលដៅយើងដឹងងាយស្រួលបំផុតយើងដឹងគួរងាយស្រួលបំផុតដោយសារគ្រូអប់រំតែមិនចាប់ផ្ដើមហើយមិនមែនឲ្យមកដល់ឲ្យមានសមត្ថភាពហើយដល់ដល់គោលដៅព្រាមទេអត់ទេត្រូវការដូសខាត់មើលថែឯងរហូតមើលថែហ្នឹងមើលថែប្រឡែងបានអត់ អត់ អើមើលខែបលែងមកអត់បានទៀតឥឡូវយើងយកឧទាហរណ៍ដល់អាសេញមួយចោះបដោះបានផលហើយស្គួតបាត់មានស្អីហឹមផលល្អអត់ មានសាច់លួចជាច្រើនតែត្រូវដោះស្រាយហើយដោះស្រាយបានហើយខំតែឧទាហរណ៍ថាគ្រូដោះស្រាយបានផលមាអត់ បាទ នៅឯទៅនៅបែកគ្នាទៅទៅអត់ខ្វល់ហាត់កើតអត់ អត់ បានលុយអត់ អត់ ឆ្កែអត់ហាត់អត់កើតបើបានលុយឆ្កែសុទ្ធជឿអត់ ជឿ អើគេមានគេមិនឆ្កែសុទ្ធអញ្ចឹងយើងត្រូវខំដល់យើងដឹងចំណុចល្អល្អយើងយកទុកអាណាខខចោលហើយពួកអាក្រក់ក្រក់ទៅអស់ហើយពួកអាញាអត់ស្ដាប់ទៅអស់ហើយហើយនៅក្នុងក្លឹបគ្រូវាហើយអត់មានពីណាមួយកុហកគ្រូទេតែហ៊ានហកគ្រូគ្រូចាំមកគ្រូស្អប់បំផុតអ្នកដែលកុហកគ្រូព្រោះយើងនៅក្នុងបន្ទុករបស់គ្រូគ្រូអប់រំមករហូតហើយយើងមានកុហកគ្រូទៀតអាហ្នឹងគឺចប់ហើយគ្រូលេងអនុគ្រូឲ្យហើយមាននឹងអីប្រាប់គ្រូជួយដោះស្រាយយើងនៅជុំគ្នាប្រៀបបានដូចជាគ្រួសារតែមួយអញ្ចឹងដែលគ្រូឲ្យស្រួលគ្នាវាយគ្នាអត់អើនៅជុំគ្នាមើលថែគ្នាចេះស្រឡាញ់គ្នាខ្វះខាតចេះអប់រំគ្នាទៅវិញទៅមកចេះចែកម្លែកអាហ្នឹងល្អអត់អើឥឡូវបើឥឡូវយើងរឹងមាំបងប្អូនគ្នាចុះឥឡូវគាត់ថាឥឡូវរឹងមាំបងប្អូនគ្នាចុះឧទាហរណ៍ថាមានបញ្ហាអ្វីមួយយើងល្អណាយើងថាយើងល្អបងប្អូនគ្នាចុះណាមានបញ្ហាអ្វីមួយយើងចេះស្រឡាញ់គ្នាអត់ ចេះ អើចេះមើលថែគ្នាអត់ ចេះ អើចេះមានទុកដាក់គ្នាអត់អើឥឡូវល្អឥឡូវពីណាមានបញ្ហាមួយឥឡូវអាណែតត្រូវការការប្រពន្ធមួយឡៃឲ្យលុយគ្នាទៅម្នាក់200ម្នាក់100មកគ្រប់វាការប្រពន្ធអត់ គ្រប់ រូប អើនិយាយឲ្យជួយគ្នាហើយចូលបើឯងនៅគ្នាត្រូវគ្នាផងហ្នឹងហើយជួយគ្នាបើអត់ត្រូវគ្នាជួយគ្នាអត់ អត់ អើឥឡូវស្រួលដល់អាណែតមានសង្ឃឹមហ្នឹងហើយការប្រពន្ធឲ្យខ្វល់អីឲ្យតែគ្នាមកវងឯងអាបាត់ចេញដល់500មកអញ200ទៀតទៅអានេះចេញលុយអាស្ដាហើយលុយសតគេអាតិចអាតិចអាតិចមិត្តភក្តិចិត្តស្និទ្ធអាតិចថាលើបចាំដៃខ្លួនមកគួតប្រពន្ធអើយគ្រូបាទគេ Oh my god អត់ចាំនេះទៀតអីយ៉ាឯងក៏ឯងមិត្តភក្តិប៉ុណ្ណឹងឯងជួយបានហ៎ឯងជួយបានអត់ ជួយបានតែម្ដង អើបានដឹងទឹកចិត្តហើយតែបើឯងលេងដល់ចិត្តហ្នឹងឯងចិត្តតែអត់ល្អចឹងថាយើងជួយនេះឥឡូវយើងកំពុងតែនៅកន្លែងមួយដែលយើងខំហើយពេលយើងខំបានលុយហើយគេឯងមើលតែមនុស្សដែលមានប្រពន្ធបាត់អត់ទៅចេះនិយាយហងឥឡូវធ្វើគេធ្វើការបានលុយគេគេគេប្រើពេលហើយផលល្អគ្រប់យ៉ាងនៅមួយប្តីបានលុយចេះមើលសុខភាពប្តីចេះមើលថែប្តីហើយយើងសំខាន់បំផុតមួយទៀតដែលល្អបំផុតគឺយើងរស់នៅមួយមនុស្សយើងស្រឡាញ់លុយយើងត្រូវការល្អហើយល្អហើយតិចហើយហ៎ហើយយ៉ាយកកុំយករឿងមកដាក់ច្រើនពេកមួយមួយច្រើនបានហើយបានហើយយ៉ានេះហើយយល់អស់គ្នាហើយជាយាមអ្នកដែលហាត់មិនបានខំអ្នកដែលហាត់បានតាមគោលដៅដែលគ្រូដាក់ឲ្យហើយបន្តការខំបន្ថែមទៀតហើយអ្នកដែលមិនទាន់អ្នកដែលមិនទាន់ហាត់បានជាយាមជាយាមឲ្យដល់គោលដៅសិនឲ្យអស់ទឹកចិត្តសិនបើគេ3ខែ4ខែកន្លះឆ្នាំអស់ទឹកចិត្តសិនបើដល់ទៅកើតទេរកការងារធ្វើផ្សេងព្រោះអាជីពបដាមនេះល្អតែអ្នកខ្លាំងល្អតែអ្នកប្រកែទេអ្នកវាយកំដរសៃវៀនល្អអត់ អត់ អើបងសុំកម្មវិធីគេវាយបានដល់ប្រគួតមកគួនមិនស្រួលទេហើយយើងឮថាមួយរយៈហ្នឹងអត់យើងមានឮពាក្យមួយរយៈហ្នឹងអត់ លឺ អើគេថាកាឡាកក្លឹបគ្រូស្នើហ្នឹងល្អតែម្នាក់ពីរនាក់បីនាក់ទេតែពីហ្នឹងបាតតារាងទាំងអស់សមអត់ អ អើវាអត់សមសម្រាប់យើងតែគេគេសមអានោះយើងយល់ប្រហែលកាឡាកលំដាប់ប្រហែលយើងហ្នឹងគេថាបាតតារាងទៀតគេខំអត់យើងឈឺចាំណាស់តែយើងខំយើងបង្ហាញខ្លួនយើងអត់ដឹងថាយើងមានសមត្ថភាពហើយយើងមានសមត្ថភាពបើយើងមិនគោរពវិន័យមានអត់អើយើងមិនចេះថែខ្លួនមានអត់អើបើយើងចេះតែលេងទូរស័ព្ទញ៉ែស្អីផ្សេងផ្ដាមានអត់អើអាហ្នឹងគេថាឲ្យយើងទៅជួយចាប់យើងខំទៀតចាំមើលមើលដូចដូចមាត់ឯងនិយាយអត់តែបើសិនជាគ្រូស្នើនិយាយវិញវាដូចដូចមិនមែនអញ្ចឹងហីអត់ទេដូចដូចមិនមែនអញ្ចឹងហី មែនចឹង មែនចឹងមិនចឹងមែនចឹងលោកគេថាចឹងលោកគេស្មាស់ជាងយើង នេះសួរតែហ៊ានអត់ អេឲ្យដឹងលឺដល់គ្នាហើយអ្វីដែលគ្រូនិយាយចាំបានខ្លះអត់ ចាំ ធ្វើបានអត់ បាន ធ្វើមិនបានក៏ត្រូវខំធ្វើដែរជីវិតនេះយើងយល់ពាក្យថាក្រអត់ យល់ ហ៎ យល់ អឺអឺបាត់បាត់ឡើងមួយវិញឡើងមួយស្រួលបាទអឺពេលពេលដែលមានរបួសបាក់ធ្គាមជីវិតបែបណា បាទ អឺបាទបាទពួកម៉ាក់ដែរមកហែហមអត់ អត់ បាត់ឈឹងបងអឺពីណាគេឧបត្ថម្ភលុយឯងមានអ្នកឧបត្ថម្ភលុយអត់ ทำមានតែបងមាន អើអាហ្នឹងគេណានេះគេអ្នកស្រឡាញ់ចូលចិត្តយើងគេនៅតែមើលថែយើង បាទ អឺជួអាភឿនឯងអីផឹកស៊ីអីជួបបរិយជួអីផឹកស៊ីហ្នឹងមិនបាត់អស់នៅអូអើយ៉ាងគេកំដួគេកំដួឯងចេញមកចេញមកស្ដែងស្ដែងអញ្ចឹងថាពេលដែលយើងរកលុយបានហើយកុំសម្បូរញាតអីញាតយើងនេះក្លឹបនេះញាតយើងក្លឹបមានបងប្អូនយើងទេក្នុងក្លឹបដែលស្រឡាញ់គ្នាមើលថែគ្នាទៅអាញាតហើយឯងហើយនៅក្រោយគួយចុកអាញាតហើយក្រោយហ្នឹងវាអត់វាអត់ អើដូចអីណៃ trời ơi khùng nớt khùng nớt rồi à khu với cái à khu với cái គូបាត់កណ្ដាល ý anh nhà anh miền khùng nớt tiếc à này nha khùng nớt à khùng nớt anh ơi còn thì ghi lôi ghi tích đi khùng nớt អូវាមានសាច់រឿងជាច្រើនទៀតវាវាវាមានសាច់រឿងច្រើនទៀតតែយើងតែយើងឆ្លងយើងហែអត់ផុតមានសាច់រឿងហើយតែចឹងព្យាយាមឡើងធ្វើតាមគ្រូទៅយល់ទេយល់ទេយល់ យល់ ធ្វើតាមគ្រូបានទេគេ បានផល បានផលទេគេ បានលុយ មកបានលុយលុយលើគោនិយាយជាជានិយាយជាតែធ្វើតាមគ្រូលុយលើគោអើចឹងបានទេ